الشيطان الرجيم. بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على أشرف المرسلين وعلى آله وصحبه أجمعين. មូអៃម៉ាន់ណានត្រៃតថាគឹងចិត្តកម្មកម្មលុមូអៃម៉ាន់អងកណៅងាន់អូមូអៃម៉ាន់ណាណាអូមូមូម៉ាអូមូអៃម៉ាន់អូមូអៃម៉ាន់ដែរម៉ាន់អូកណ្ដាលអងឯងកណ្ដាលយ៉ាងវិញទៅ2ម៉ាន់យ៉ាងបើអូមូអៃម៉ាន់អូមើលទៅ2គឿកុងម៉ាក់កាត់ទីមូលតទីអពុវ៉ាអានអូមូអៃម៉ាន់ប៉ាណាវើណាប៉ាណាប្រាំកាវ៉ាអូក៏អ៊ុមូអៃម៉ាន់ហាឡិនត្រាប់អាប់ទុលឡោះបើពេលអាប់ទុលឡោះពីមូណានយ៉ាហាឡិនណប្រៃបកេមកទីងោទីឧកានណានយ៉ាប្រៃយាចាំយ៉ាទីឧកានម៉ៃអាមីណាតែនេះទេមយ៉ៃគឹងកាត់អ៊ីនសាអល់ឡោះតែសុគឹងគឹងសុគឹងកាត់ពេលអងតានអអង្គឧសាម៉ាវេឧសាម៉ាប៊ីនសេតណាបែមាត់ងាន់ឧសាម៉ាតែមាត់ទាំងងាន់ឧសាម៉ាតតមឧសាម៉ាហាយោយ៉ាJalil Matulah Okay Tapi telah menteri Miai geng nana dan baik tua hati untuk hi Selek Terai mai sengkri ini Terkan niat terai dan jakan hupah lama Allah Subhanahu wa ta'ala Dan telah menteri panggung Ya basah masyid Jadi Miai ញ៉ៃលោកសុខមកតាគូនអឺបាយណៅបាយប្លោះនៅតែហូមីទីងហូមីទីងលោកតាគូនស្មៀអសាទស្មៀអសាទលោកណាសាងញ៉ែបើអូទៀងគេកាន់កាត់មកថ្មើមកថ្មើអ៊ីស្លាមណាគូនគ្នានេះណាក៏បានញ៉ាយទៅកាត់នៅកាជីតាគូនពីតាគូនញ៉ែក៏មានណាសាងបើអ៊ីសិតមកមកតាំងគេញ៉ែនេះញ៉ាយបែសាប់សិនញ៉ៃលោកសិតគេអឺអាសាទេកងលំយ៉ាងកណីលានាតត្រៃនឹងកណីទេម៉ៃសំភីនេះខណ្ឌហោប៉ះឡាទី2កងអង្គតណៃតពីយ៉ាលេបនីត្រៃកណីនឹងហោយ៉ាចំអគីកងឡស្មានតឡាប្រៃប៉ះឡាអូនណាគេហោប៉ះឡាអូគេមណាហោគេតពីហោតកៃយីនឹងខណ្ឌវេនីត្រៃកណីបញ្ញាយ៉ោអំតតទេហោប៉ះឡាទូនីតយ៉ោនេះនេះបឹងអង្គតណៃម៉ៃកណីខណ្ឌនីតខណ្ឌប៉ះឡាទី2តពីនីតនឹងញាត់យ៉ាអូតែយ៉ាអូនហៅហើយកាន់ហៅប៉ាឡាក្រៃបើតែហៅប៉ាឡាក្រៃបនពីសលឡោះឡាសឡាំកាត់បរសបតាឡៃអិនណមលអាម៉ាឌុប៊ីននីយ៉ាតសពែពែចឹងអ៊ីបតាត់ណហងនៀតបើពេលឡាគេនៀតយ៉ាអូនណានយ៉ាប្លោះញ៉ាអូនហៅចឹងអ៊ីបតាត់យ៉ាចៃអ៊ីបតាត់ព្រមណអូមិនណានយ៉ាឡាពេលឡៃត្រៃណសើឡំណណសើអងងៃបើត្រៃណណកាយ៉ាណសើឡំមិនសើឡំតាញ៉ាពងសិនមកអន្តហូការពងពងណញូយមអូបតែណបសើយ៉ាងងាំងមកចាំបានតាស៊ីស៊ីតកាន់គៀងកាន់ខ្លាំងគេស៊ីស៊ីស៊ីតណបានបសើអងងាំងងាយបបាមិនសាំងផ្លៃស៊ុយហូយមពីអងបហូការណហូយកោទៅទៅផ្លៃក្រេះកោអងអមសំគីនឹងងាយតែម៉ៃនេះមត្រាចាលយកោមកចែកឡំបន្តក្នុងបះឡាយកោទៅទៅពីយលធានិតនឹងហូយ៉ាអនណហូងាយទៅពីហូការសិនហូការសាន់សាន់ផ្លៃស៊ុយយមពីអងណាអងអងយេណាសាទេមឹងហាទេកងសោះកងហាសានសាហេមងអប៊ីអ៊ូម៉ាម៉ារ៉ាឌីយ៉ាឡោះអានហ៊ូអានីនណប៊ីសលឡោះអាឡៃវ៉ាសលាំកាលអប៊ូអ៊ូម៉ាម៉ាកលាលណប៊ីសលឡោះអាឡៃវ៉ាសលាំហ៊ូបរសបតាឡៃមងហ្គដាអ៊ីលលម៉ាស្ជីដយ៉ាងឡៃយ៉ាកតតាណាម៉ាស្ជីដថ្ងៃនឹងអូនហំទិលឡាទៅមើលទៅពីទាំងម៉ែម៉ែអូននេះម៉ាម៉ាស្ជីដយីណេ
ឡាយូរីឌូអ៊ីឡាទេមតាអញម៉ៃណញុំតាខិនគេអមលេងកាន់យេហូវ៉ាជំនីណាបនីនីតឯណាអ៊ីឡាមលេងកាន់អៃយតាអាឡាំមលេងកាន់ញុំម៉ៃកាត់ម៉ៃណានម៉ៃបាយខៃរ៉ុនម៉ៃបាយអន្តតោះផ្លាស់ឡៃងាក់ការប៉ះឡាការសៀមណាកាត់ម៉ៃណានម៉ៃបាយម៉ូសឡាមអងកាត់ម៉ៃមុនសំគីអម៉ៃមុនសាងម៉ៃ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 សាងលេថ្ងៃនេះកណ្ដាប់ងហុកំថាតួនឡៃតួនឡៃមិនយ៉ាកថាអត់ទៅពីងាយពើកណ្ដាប់ងហោសាហុកំបានផ្ដៅណាប៉ុណ្ណិននេះបាយណាហើយញ៉ាយក្ដេះថ្ងៃនេះកណ្ដាប់ងាយពើប៉ងមើហសាហុកំហុយណាបានផ្ដៅនេះណាអាយយតអលមខៃរុនញុនណារនតនៀតខិនហោអលមូហសាអន្តងាសៀមអងអងនៀតបើណានេះឡៃកំម៉ៃកៃនេះណាកំម៉ៃអន្តខិនហោសាងាសៀមណាហោបឡៃណាសាងវណីងាសៀមណាអាយយតអលមខៃរុនខិនបាយបកាគំសៀមអោយូអលលីមហូអាតោញុខិនប៉កាន់វិញងាសៀមយារនតួនកាត់មិនយ៉ាហូកុំកាត់ម៉ៃណានៀតតកិនឡៃថ្ងៃនេះណាកាត់មិនយ៉ាហូកុំណាឡានមិនយ៉ាហូកុំថ្ងៃនេះណាងាក់អីពើពេលហូបឡៃពេលអងកណាំហសាណាអន្តពេលកាត់ងាក់សៀមហូណាណាឥឡូវតោះងកុំម៉ៃអន្តមើហូគេអសាអន្តត្រឡប់ណាវើតាន់ងកុំម៉ៃឡៃប្រៃគេហសាអន្តវើកាត់ត្រឡប់ណាវើពងាក់ហូណាបោពេលគេមិនអងអងតែនៀតណៃណាតែនៀតណាបើនេះណាហូយណាបោបេកេបោលេកាណាលហូកាអជរិហាជិនមតាយះបោប្រៃប៉ះឡាកកាងណិនយោកិនងៈជីអងអងជីណាំបោជុះបោសំឡាន់បោប៉ាន់បោមើវាតាពេលគិនតអងអេនៀតមីវ៉ាតេសអៃនៀតមេតាលសំគីនេះលកោខិនថាសាមិនថ្ងៃនេះនេះកាណាំគួសាហុយណាបោប្រៃប៉ះឡាយោកាប៉ះឡាមនុស្សគង់នឹងងាហាជីហាជិនលនពីនោះពួកតែពីតែអូកានអងពួកតែពីតែអូពួកលេតាំងតាំងហាជីនឹងថាជីពើហូហាវេតអត់ថាហូបណាស់អត់ថាហូខ្ញុំទៅអត់ថាទៅពើណាតែនឹងពីកាប់ថែមកាយតាមមិនហច្ចតូហូសំប្រណាហាជីញុគណប់មិនពីខាន់តាមមិនហច្ចតូហូសំប្រណាហជីញុគណប់តែនឹងអ្នកសានប៉ូលនៅពីលើប្រៃហូបះឡាយយ៉ាងប្រកាន់ងាជីតែនឹងហួយហួយពីតែអូខាលជីនោះកិនជីធម្មតាអូហូបះឡាគណប់មនុស្សនឹងងាជីណាមនុស្សនឹងងាជីម៉ៃម៉ៃបើក៏ខិនងាអមរោះវាអូនឹងក៏ខិនងាអមរោះនឹងក៏ខិនណៅសិលងាជីប្លោះនៅពីនេះនេះបោពេលទាំងជីនឹងថ្ងៃនេះទៅជាសាយណាហោជាសាយនេះត្រឡប់មកតែនឹងនៀតទៅថ្ងៃណានៀតជានៀតពីមានមកសាលនៀតនេះជួយណានៀតនេះញ៉ោហោយកថ្ងៃនេះមើលកាន់គៀលសោះមែននៀតវើលហើយកាន់គៀលតាំងតាំងកាន់គៀលហើកឯណានៀតឡើយវើលហើយកណ្ដាលសុភីកោកោញ៉ាយថ្ងៃនេះខ្ញុំយកហុកកុំលើកណ្ដាលសុភីកោកោញ៉ាយយកតសាំងកោញ៉ាយអូខេតសាំងណាតែនឹងកណ្ដាប់សុភីកោកោមាយចុះប៉ិននេះលេណាសុភីកោកោមាយនេះមិនណាមើលអីទៅពេលមើលកាន់គៀលនៅអតោគិតស៊ីស៊ីទៅញ៉ាងាសិតកាន់ជួបពងពងសោះបើទៅម៉ែកោងាគេបើទៅហូហូកានកានពងពងប៉ុណ្ណឹងតែនឹងទៅត្រឡប់នេះទេវណាលេ
ថ្ងៃនេះតលាប៉ាំងហាន់ទៅហ្មងតជីហ្មងនេះយ៉ាងកសាហូហសាលេខយ៉ាងឡៃយពកត់ម៉ៃសំខីពកត់នៀតអតខិនគូហសាមសអឡាហសាសៀមអាតោខិនបាយវិញយ៉ាងថោហសាសៀមនឹងនឹងអូបើប៉ះឡាយកត់ថ្ងៃនឹងជីកណប់ព្រឹងទៅហូសាយណាអងថ្ងៃនេះមើលអសានៅសាងណងពលខានកាវណៅអតោផាកោហងទៀនពឿនត្រៃតលយកគេជឹងសួរយកគេទៅទៀតទៅប៉ាំងហុកគំកលកៃកៃចៅមិនប៉ាំងហុកគំងឡែកហើយថោអកដងជីណានៅពីខានឡែពៀនឡែហើយនៅប៉ាំងហុកគំថោអាសាមសាឡាប៉ះឡាញុពោបើប៉ះឡាយកដងហជីសួរហែមយ៉ៃណានៅពីយ៉ៃសួរទេសហែអូទេសហែសួរលេកតាមឡៃប៉ះកតាមទេសហែទៅលំសហែហងអងអ៊ីម៉ាំអកងរីវយ៉ាត់នេះនឹងយះអងអ៊ីម៉ាំតបរ៉នីតានតតិតលំគីតាបអត្តរគីបតរហ៊ីបតានអងអ៊ីម៉ាំឈីសអាល់បានីពនកលះទីហាសាន់សហេតានអងហៃសាមីកលះសាន់សហេអងបោគីតាបនេះកលះទីនេះទីសហេមណាញលះទីនេះសហេតាខីឡាអ៊ូលម៉ាអូណាអងតាខីឡាអូតែនឹងបោខានពនខានកលកោនឹងអាចជីណាហើយព្រមនឹងអាចជីអូកៃម៉ែតខេតតអ៊ីធីវីលវីយបតាគុនកបែញ៉ៃហូបម៉ែបោព្រមនឹងអាចជីអូកៃណាតែនតែនពលប៉ាំងទីទីទីសិលទីអឺទី YouTube បតោទី Facebook ពេលគេហៅហ៎ហៅអូនណាញ៉ៃកាត់ប្លន់ណាហៅអូកយោអមយ៉ាត់ប៉ាណាហៅអូកយោអាទេនេះនេះណពីឡៃកាន់ថ្លៃពណៅមាសជិតតែនតែនប៉ាំងនេះសាងក៏ហៅប៉ះឡាប៉ាំងទៅទៅពីហៅប៉ះឡាអាចីនេះអូនបងអងខំម៉ែនេះក៏ហៅប៉ះឡាអាចីក៏ហៅជាសាដល់សាងហ្នឹងជីនេះក៏បួនឡើយនៅពីកលៃពើលហជ្ជុលមបរុឡៃសលហុលជាសាអ៊ីឡាជាណាជាហជីកងមបរុណាហជីកងងាក់យ៉ោហុំតាអត់ឆុងចលានកងបោខៈនំកណីណាហុំតាហកិព្រៃកញ្ញូអមលិងកណ្ដសុរកាមផ្លងអងមតឡាងាជីគុនអមយ៉ាហុកំតអមតាមសោកោអែនតពុយកំតគេណតឡាប៉ាំងកតកំឡាកំឡៃតែនឹងងាក់ជីពាក់នឹងតាំងតាំងទាំងសោកអំផងទេតោវ៉ោះនឹងឆុលមកឆុលមកណាសោកនៅទីនំតាំងគេគីយល់រាប់ម៉ាត់ញុំពងពងមិនថាតោវ៉ោះគ្នានឹងណាតែពីជីត្រៃនឹងគ្នីមិនណាហូបះឡាហុំតយកចឹងជីមកប្រូរយតែពីគិនតលញុឆុងកោនេះតោជីទេញុពុទេពាក់ពឿនយុវានេះញុខាំងលោកគេលោកជាងដល់គេប៉ណ្ណឹងកប៉ះឡាលោចឹងជីត្រៃជីត្រៃនឹងតែជីត្រៃនឹងញុស្នាំងជាងនឹងញុហូប៉ះឡាជីតែពីប៉ះឡាជាប៉ original ជីនឹងតែពីប៉ះឡាថែមនឹងមិនប៉ោប្រែអងអ៊ីមណាប៉ះឡាថែមវិញអងប៉ះឡាថែមនឹងកាលគាត់នឹងជីពាក់ណាកាលណាស្មៀងទីមស្ជិតទីផ្លែមកាសនៅប៉ះឡាហៅតោបោបាំងស្មៀងណាណាស្មៀងទីផ្លែមកាសនឹងតែស្មៀងមករឹបតាបាំងមកសមូទូកាលស្មៀងមករឹបសំនួនហៅតោបោបាំងស្មៀងទេបត្រៃនេះជាស្មៀងបែបតាញទូស្មៀងហរកអត់ហាហាហាបានស្មៀងអូយឥឡូវនេះចឹងអងតាន់មិវតេស្អាយគុំនឹងងាក់ជីណានឹងកោនឹងងាក់ជីពឹងនឹងងាក់អមរោះពាក្យនេះយកនឹងងាក់អមរោះព្រោះនឹងងាក់អមរោះនឹងងាក់ព្រោះថានឹងងាក់ឯងនឹងងាក់អមរោះនឹងងាក់ម្លាយអងបើតានឹងងាក់ទីមស្ជិតគេអៃសាណាពាក្យណាពវលណាពវលម៉ៃពវលណាពវលម៉ៃព្រោះនឹងងាក់អមរោះទីមស្ជិតនោះណាអ្នកពាក់ណោតដជូននានតពាក់វិញអមរោះទីម៉ាស៊ីននឹងខិលាអ៊ូលម៉ាម្តាល់អ៊ូលម៉ាលបដលពីតអាងាហូអងម្តាំអ៊ូលម៉ាលហូពេតកអាហូកលម្តាំអ៊ូលម៉ាលបណណសុនណាស់មិនងាហូមិន
ន្តែមនុស្សនឹងអ៊ុលម៉ាក្លោកំឡះកោផងអ៊ុលម៉ាអ៊ីស្លាមទៅកំឡះកោនឹងក្លោផងផងយ៉ាងកសាលើបើនៅពីអះអ៊ីមណាពីអះនឹងមិនងាក់អោប៉ះងាក់ដល់យើហូប៉ះឡាអូណាណាមណាបច្ចឹងគេអាសាថោទៅត្រឡប់ឧបមាទៅហើយលំនឹងលសុនណាគឺយោនពីសលឡោះឡេវស្លាំទៅតោនណនស្ទេអៃសានឹងគ្នេណកត់ពាក់ណកត់ពេលអង្កត់ហូហេតនឹងគ្នេកត់ពាក់ណតោវ៉ងណកត់ណៅទីតាន់អ៊ីមណពីម៉ាស៊ីនអៃសានឹងពីនឹងពីតាន់អ៊ីមទៅពេលតាន់អ៊ីមទៅមើលម៉ៃទៅនឹងទីញិតទៅមើលម៉ៃនេះយោអៃសាញិតមើលលសុនណាតាន់នឹងឡែអូទៅកោះខាងនេះជួយកន្លែងខណ្ដៅវិញណៅណកន្លែងណៅអូបើនឹងពេលទីណខៈជួយតាន់ទីណៅឡែសុនណាជួយតាន់ទីណឡែពីអាជួយបងយ៉ាងក្លៅប៉ិនតែត្រឡប់មកវិញលបការណណបការកតកំឡះកោលហៅហៅអូននេះទំទិលណណងអងកំឡះកោអ៊ីបសូលស្មៀងហបាំងហៅហៅតោហៅតោហៅបៅនឹងតាគីឡាអ៊ុលម៉ាអងអូខេឡាអូទេអងបស្មៀងហងអ៊ុមរ៉ះណប្លែប៉ះណាជាងអងងាអ៊ុមរ៉ះបហងស្មៀងណអ៊ីបតាត់ឡៃពងជាងអ៊ីបតាត់ស្មៀងពងជាងវាអងគឺយោអ៊ីបតាត់ហជីនណមិនណាញ់តោះតៃស្មៀងអស្មៀងនេះតបតបសហដាណីប៉ាសហដាប្លស្មៀងតែនឹងចស្មៀងនេះពងជាអមរពតបកាគុំតលើច្បៃហតិហូច្បៃតាហើយខិលាអ៊ុលម៉ាអត់តែខែអត់តែខែជាប៉ាខិលាអ៊ុលម៉ានេះប្លៃសៀមជានឹងកោយល់បោះប៉ុណ្ណឹងអូយល់បោះប៉ុណ្ណឹងអូណាតខែតបងាក់ប្លៃគុំតខលខិលាកោអីបបឡៃតាខិលាអូសាសនេះត្រេកបែនឡាស់វើតោះមកសំគីអូប៉ាហូកស្មៀងទៅតោះឡាដីអតោគិតពីណបឹងណបឹងតោះទីអូពីនេះពងីលោះទៅពីទៅវូតនេះអតោលំពីនេះនឹងអូពងីលោះឆារេស្តូរ៉ង់យូសៀមលោះអបឹងពីនឹងពងីលោះតាខែរកពងីសោខែគឺនេះណាអូស្មៀងណាឥឡូវយ៉ាងគ្នាលើកកាន់ងាក់ជីពាក់ណកោស្មៀងទីម៉ាស៊ីទីលហារ៉មកោប៉ៃកុរអានទីម៉ាស៊ីទីលហារ៉មយ៉ាងហូវអបោះម៉ាស៊ីទីលហារ៉មយ៉ាងហូវជីកេតស្ពេកោណតាមលពីកងហារ៉មលពីកងហូរម៉ាត់មណៅគឿងប៉ណ្ណឹងប៉ណ្ណឹងប៉ះឡាថែមចាប់ពីតពីតប៉ាឡាងាក់ជីសោះណាប៉ណ្ណឹងប៉ោវេកណប់ប៉ោវេតេកណប់ចាប់ប៉ះឡាកងងាក់ជីសោះណាប៉ោវេតេកណប់តពីប៉ះឡាថែមណាប៉ោហូប្រេតេអូយានអងតានមិនមិនទាំងពីរទានៀតត្រៃឡៃត្រៃម៉ៃណានអនតហេហោហាសាអលមូទីតុណិតណានៀតតត្រៃណានៀតយ៉ោណាប្លះពីនៀតយ៉ោប្លន់ពោព្រៃត្រៃហោប៉ះឡាងាហជីកណប់ងាហជីកណប់ហាសាទេកៃអខៀប្លន់ណាមយ៉ៃម៉ៃហាលីម៉ាហាសាទេម៉ៃម៉ៃកុងម៉ៃកៃនេះដឺមិនសិលអង្អងកាត់ដើហូបែអូខ្លាសអូថ្ងៃនេះតពីម៉ែម៉ែហូបខ្លាសវិញម៉ែទងតបតាមគុំសូបម៉ែតចាំងហិងកែមិនតប៉ាំងហូបខំនោះវិញម៉ែតចាំងតចាំងកិនចាំងសោអូកែនឹងកាត់តងាគីវិទេជំមូកែម៉ែម៉ែនោះប៉ះឡើងនោះនឹងអង្គគុំសូបម៉ែកាត់បាយកាត់បាយបេះក្លោបនោះកាំងដើបាយម៉ែបបាយប្លោះនឹងកាត់ជំមូគុំឯងកាត់ប្លោះណាលើកនេះយើប្លោះស្បាយកោណាប៉ះឡាក៏ហូវស្បាយក៏ហូវចូលតែប៉ះឡាកឹកនេះបើអ៊ីណាប៉ះឡាកឹកណាលំឡាយប៉ះឡាកឹកបើនេះកឹកប៉ះឡាអូប៉ះឡាមិនមែនហ្នឹងណាប៉ះក៏ហូវយ៉ាឡាយ៉ាឡាបងអូជូនកឹកម៉ៃណាបើនឹងហូវហ្នឹងគេយកជូនម៉ៃហ្នឹងមណដាលអាឡាខៃរីកាហ្វៃលងឡៃបច្ច័យពេលមនុស្សងាក់សៀមបាច្លាមនេះងាក់សៀមហូបប៉ះឡាស្មូកក៏បើនឹងជូនម៉ៃហូបប៉ះឡាស្មូកហូបជូនម៉ៃ
ហើយទីអូគេជូនខ្ញុំកាសឡាយកដាក់អូខេកាត់ណាប៉ះឡាតកាត់ណាបោឡៃបើបោណាពីឡៃបើអានណាពីអូរ៉ៃរ៉ាឌីយ៉ាឡោតាឡាអានហូអានហូអានរ៉ាស៊ូលឡោះសឡឡោអ៊ឡៃសឡាមកាលាមិនសលកតារីកានយលតមីស៊ូហ្វីហ៊ីអ៊ីលម៉ាន់សាហឡឡោលហូតារីកានអ៊ីឡាជានណាយ៉ាងឡៃយ៉ាកាត់ក្បាណាតោះមកគូអ៊ីលមូបោប៉ះចលានស្នាំងបើកាត់ណាតមើសុរកាស្នាំងណាតមើសុរកាប៉រិនយ៉ាងកសាយ៉ាងកតោញោណាពីសឡឡោអ៊ឡៃសឡាមបរសបដាឡៃما من خارج خرج من بيته في طلب العلم تمتا او هاي دان كون كتبيا ما سان كات انت دم كو المو نا الا ملين كان وات اتله الملائكه اجنحته ريدا بما يسنا ملين كان ملائكه نا تم تشيو چان نا تي ngo nyu لو با نا ريدا براي حقي كون كات nga باريتو ريدا كي من ان الله سبحانه وتعالى يول بوم بين كات نا مكني បកការគង្កិតងាក់នឹងគ្រីបោយល់ព្រមកិតពុននិកសបានកលៃបរតិយឡងអានហុំបោរីតោបេកិតបតោបេកិតងាក់ទីទមសុខាអូណាអាយអតិយជិចំកមកណៃបស្នងស្មើសុខាទេយកតោបោរីតោបេកិតមណាត់អលហំឌុលឡាដែលណានអងតានមៃមៃអលហំឌុលឡានិងយ៉ាហ្វាទីឡាត់កងលោហ្វាទីឡាត់ឡោតាពេកៃនេះមើលតោះហាទីណៅហាទីនេះទីសហេះកៃនិយាយរីវយ៉ាត់ញឺអ៊ូលេអ៊ីម៉ាមមូស្លីមរីវយ៉ាត់អពីឡាកលអ៊ីម៉ាមមូស្លីមនិយាយហាទីសកងសហេះយានណអងអងតាមម៉ៃកងតេមតឡានេះហូកិនតឡាសោះសោះអងអងអងមតឡាតាមម៉ៃហូចហាជីណប់អលហាំឌូលីឡាតាមតបអណកៃអពីឡាយទីតតឡាមសាមគូអ៊ីលមូនិយាយអឡោះសមាផ្លាប់ស្នងទៅកិតពេទីតមូសុលកាតបណានីនញ៉ាមញ៉ាមងើងអ៊ំម៉ូអៃម៉ាន់អ៊ំម៉ូអៃម៉ាន់អ៊ុនពុនឡូទៀនទៀនកងតអ៊ីតយ Facebook តានអ៊ូស្តាសាហ្វីលបារកឡោហូលកាឡាជុតិកអលហំឌូលីឡាកោអឡោះស៊ុបហានូតាឡាទេនទីកោហូអឡាអ៊ុសេមគឺតានសឡាមអ៊ុនងាអ៊ុនពុនកៃណប៉តូនតូនឡូលកៃតតុយលហ្វេសប៊ុកណាតតូនតូនណសតតណងកនីកតតុយអ៊ីពពែណតូនតូនណោយកទៅអៀលិនអូតូនតូនណយកបាក់ផ្ទះម្យ៉ាងកុំអីងាយអន្តអីទៅកាសឡាណាទៀងទៀងតូនតូននឹងដូចបើពីលកូមិនបើតូនតូនកូ Facebook តឡាប៉ាំងតូនតូនណយកកូតឡាប៉ាំងនឹងអូយកម្យ៉ាងកុំងាយអន្តព្រៃអឺហូវ្វៃតាកន្លែងបើតូនតូននៅឯណាតូនតូនកំអោទៀងយកម្យ៉ាងកុំបើងាយប៉ាំងវិញលោកិនតូនតូនស៊ីស៊ីអូណាតូនតូនទៀងទៀងកុំទៅប៉ៃអង្កោគេតាន1កោ8ម៉ាទីណា1កោ8ម្លៃម្លៃលោកុំដកគ្នានេះណាអัลฮัมดุลิลអ៊ំម៉ូអៃម៉ាន់ម៉ៃម៉ៃតាំងអងតែគឺអ៊ំម៉ូអៃម៉ាន់ទីតូវកុងត្រៃថោលអ៊ំម៉ូអៃម៉ាន់នឹងគ្នាណៅស្ពីហងម៉ាក់ណពីទីតូវកុងណពីកណ្ដាស្រាអាមេអាដស្រាគូបូតមើកតតទីប្លៃម៉ាទីណាតានហតៃមើកតស្រាមើកតតទីប្លៃម៉ាទីណាលោះហ្នឹងយកម៉ាកតត្រឡប់មកវើលោះណៅណតាល់ហាសាលពីងានអពវៈហ្នឹងយកម៉ាកតវៈត្រូវតានម៉ាកតកូពីម៉ូទីអពវៈហ្នឹងទីតូនហ្នឹងណាហើយកុំណៅសពីហងម៉ាកតហ្នឹងនឹងយកអ៊ំម៉ូអៃម៉ាន់តាមអងណពីហ្នឹងងានអងណពីងានទេណាហ៎អពុលអបតុលមុតឡេអងអាប់ទុលមុតឡេបកណៃកណៅហងកៅអីតពីអងអាប់ទុលមុតឡេបណលកៃបងសាំញុលកៃនោះយានិចចាញ់ព្រោះយកខ្មៃហោ
សុពេលពេលនោះទីសមាន់កាប់ពេលនោះអងសមាន់ផងអាកាប់នេះញោជះត្រីចាំត្រីនឹងអីហើយពេលឡៃលកៃនឹងកណីចាំតែសមាន់នេះអលហំទុលឹកគិតបើសិតចាំតែសមាន់ទីឡោនឹងអូនណាអ៊ីនឺណាអងវាអោះសិលនឺនឹងកណីនោះសុជីយ៉ាក៏ពីយកគេម៉ែមួយយ៉ាងនឹងកលាស់កករូអ៊ីអោអូតម៉ាក់មិនដល់ហើយឡើងណាម៉ាក់ឯណានៅណាម៉ាក់ឯណាពូខៀនហ្នឹងយកនឿយើងណាំម៉ាក់ជ្រាំទៅទៅទូហេនឿកោយើងណាំម៉ាក់យុជ្រាំគេយកទៅនេះដោះតាស់ទីដោះតាស់ទីទីនឿត្រៃហ្នឹងពូនឿទៅដោះតាស់ទីត្រៃហ្គៃពូពេលតែខ្ញុំដាប់ដោះតាស់នៅប្លោះហ្នឹងពេលគុំយុពងមកខ្ញុំដោះតាស់ហ្គៃសិញោនឿគ្នាតែពេលហាន់ទៅលសមាន់ទៅហ្គៃនេះខ្ញុំលេសមាន់ហ្គៃអឺហ្គៃនេះហ្នឹងយកយ៉ាងនឺនឹងនឹងម៉ាក់ញ៉ាឆលហើយណៅយ៉ាហើយណោះណាបងប្រេសិដេនទៅនេះបងញ៉ាអ៊ីប្រេសិដេនទៅនេះណៅយ៉ាហើយណោះបងតពរបងតែនឹងមិនដាច់លេនឺទេនឹងជីអង្គត្រីហើយយីនោះអ៊ំម៉ូអៃម៉ាន់នឹងកណៃអូហៃអឺអូហៃប៉ាណពីទៅត្រឡប់នៅណោះអូណពីទៅទីតូននឹងមោទុំថនហ៎មោទុំថនណាំថនអ្នកពីមោណាំថនមានណាចឹងតមោណាំថនពងតភ្លើញពងដស៊ីស៊ីនពងកណាំមេមើញមោទុននណាមោណាំថនមោដូចប្រអែលណាប្រអែលមោណាំថនញាពមោទុននណាំឡាំម៉ៃទៅដេះខិនតែកញុំដេះម្លៃក៏ញណាអូខេញុំម៉ៃតាំងទៅញលេញដេះនៃញុំអត់ញដេះក្រៅមេមើញអូញុំម៉ៃញលេញដេះនៃញដេះម្លៃអូពនតែកយូរថ្ងៃព្រឺញលេញដេះនៃមិនដាច់ញលេញតជីហងមេមើណាមោណាប្លោជាងមេមើមេមេនឹងពីម៉ូហូមើអូខេប្លងឯងពើវកណានប្លោពីម៉ូពីទីច្លានកាយបត្រឡប់នៅវើនឹងសាំញុងមានវតែស្អាយព្រៃកាន់ខាមនឹងពីលៃមេមើពីម៉ូអតោលតៃអាយពីម៉ូគឺតិញញញគេអូនតែពីលើកម៉ូណាំផុនក៏មេពីម៉ូណានឹងឯងពើវកមណជីតលទុយញណាញូណាអញកន្តោពីនិនញប្លោម៉ៃអមអៃម៉ាន់បោះហ៊ីនណេះនិតពីញយាចាំតែនិតស្រេះតើថាងាយព្រើអូនណាតែនិនក៏ចលោណាគួណពីទេមូហាំម៉ាត់សឡឡោះអាឡៃវ៉ាសឡាំតានអ៊ីកចំយ៉ាក់ណពីមូហាំម៉ាត់ចាំងនឺកណ្ណកាយមណាអ៊ីកកណាំណប៉ណពីទេមូហាំម៉ាត់សឡឡោះអាឡៃវ៉ាសឡាំតពីទីតោណណអមម៉ៃអមអៃម៉ាន់ណតហ្លិនដោមណស្លេវមណហ្លិនដោមណហ្លិនកាប់ណពីណពីណទីតោកងយ៉ាក់កាត់ពីមោណណាយ៉ាកត់នំកណៃនឹងហូវកេះតលពេះវកេះពេះកត់ណហូលមឺត្រែអ៊ុនតាបាទុំត្រែពេះកែលមឺត្រែអ៊ុនតាណហូលគិតបើកែញ៉ាញ់ចំមឺត្រែអ៊ុនតាទីសមាន់ណហូលកណ្ដាប់អូកែហូលមឺត្រែអ៊ុនតាតណទុំត្រែពេះកែបបឡោះណហូលម៉ៃអ៊ុំមូអៃម៉ាន់នេះហកាងនេះស្លេវទៅកត់ណហូលពេះវកេះស្លេវហកាងនេះកែតែនឹងជុកចាវកេះទាំងពីរនឹងប្រៃណៅកាទីវកត់នឹងយះម៉ៃអាមីណាណាប្រៃណទីវកត់ម៉ៃអាមីណាម៉ៃអាមីណានេះងាន់កិតពាកវាណោះកិនអ៊ុំមូលលិម៉ៃអាមីណាកិនម៉ៃមិនអ៊ុំមូអៃម៉ាន់អ៊ុំមូអៃម៉ាន់ណាម៉ៃអ៊ុំមូអៃម៉ាន់នឹងកណីនឹងយះងាន់កិតពាកណោះកិនអ៊ុំមូអៃម៉ាន់អូអ៊ុំមូអៃម៉ាន់ណាមិនម៉ែត្រាប់អៃម៉ាន់ងាន់អៃម៉ាន់នឹកកិនអ៊ុននឹកងាន់អៃម៉ាន់ព្រោះនឹងយកកិនលិម៉ែត្រាប់អៃម៉ាន់យកចាំព្រះយកលះពីលះហ៊ុននឹកគេអ៊ុននឹកងាន់មូហាំម៉ាត់លះអូយ៉ាមូហាំម៉ាត់យ៉ាកមូហាំម៉ាត់អតោម៉ាក់តមូហាំម៉ាត់យីនយ៉ាកាក់អ៊ីយូយីនងៃតើនឹងងាន់កាត់នឹងងាន់បរកាងាន់បរកាប្លោម៉ៃអ៊ុំមូអៃម៉ាន់នេះជូមែនផងជូមែនណា
តែនេះមានថាអងម៉ៃហកាងកុងអ៊ីរងណពីនេះជូតានមនុស្សកុងណពីសរឡោនៅស្លាំកេតាងតំកបះតឡៅអំពីជូផងជូនោះកាន់អននោះណាតឡំ history នេះនិនយ៉ាចិត្តដល់ផងគិតបើគិតមើលសោះចាំតែមិនតឡំ history តោងាន់មិត្តបើងាន់ចាំតែអសោះនោះណាហើយចាំហើយចាំហើយគេយកចាំនឹងចឹងចឹងកើណាលំផុនសំឡាន់ថនសំឡាន់ទុតតពេលកាលសំឡាន់ទុតអឺយ៉ាសំឡាន់ទុតនេះថាបើយ៉ាបើណាថនសំឡាន់ទុតសំឡាន់ទុតមីឡាទីណាមិនថាថននេះណាថនតែតបដើរនេះហៅបោតួកបោហៅលុះប៉ាន់ណោះណាប្រចាំទៅចឹងតាមសំឡាន់ទុតមីពងណពីនេះទៅយថនទុំលមើកទៅមើលទៅទុំមើលទៅជូបលោវាអឺណពីនេះពុយនេះមើលទៅជុះផ្លោប្រចាំតែចឹងតាមថនសម្រាប់ពុទ្ធរមីមិនណាញ់ឡើយចាំតែហើយចាំតែហើយអឺឥឡូវយើងគេមកណៃណតលចាំតែគ្នាជុះអូខេណជុះអូខេតែនេះប៊ីឡាលណាយ៉ាងកំប៉ាងតឡៅពីនេះជុះបានម៉ៃអ៊ំមូអៃម៉ាន់នេះក៏ជុះហើយតែនេះមូលាសៀមកើតានគេណោះកិនតតិងអីតានជូអងតានម៉ៃនេះហលនងាងយ៉ាលំយ៉ាកែតឡៅឡៃហូកិនពូតនឹងងាក់ទៅធេមកើអូនណាវ៉ាពូតវ៉ាអងនេះវ៉ាអងទេហុំតាពូតងាក់ទៅធេមកើអូតាមកើនឹងគ្នីអលមូតាត្រៃអពីលាទេហូអលមូមកើយ៉ាអ៊ីនសាអល់ឡោះស្ពតេហូអលមូមិនណាញ់ប៉ោបេតេក្លងញ៉ាពូតពូតចេះតែមិនតងាក់គេបេតេក្លងអូគេតែបើងាន់អូនឹងវ៉ាអងនឹងអូនឹងវ៉ាអងនឹងណាពោះហកៃតោះហកៃថាលើអូមិនតែចឹងគេអូខេណៃសោះមិនក៏ណៃលោកទៅទៀតតែក្លងញ៉ាតែនឹងអលមូណាបិនងាក់បេតេក្លងយកម៉ៃអ៊ំមូអៃម៉ាន់នេះកាត់ជូវាសិតកែកាត់ហូភីនេះវាសិតកែកាត់ចឹងគេវ៉ាណាម៉ៃអ៊ំមូអៃម៉ាន់នាពីសាឡឡោះឡៃសឡាំកន្លាយញាពីទុំនាពីកន្លាយឡៃហាឌីហ៊ីបកីយាទូអះលីកាត់នេះនេះនិនយ៉ាលពេះកាងតលំពូតកៅនោះតាកាងកាត់នេះណាទូម៉ៃណកាងអងយល់បុកនួយគូនាពីម្យ៉ាណេះឡៃកាត់នេះនេះលពេះលំពូតកៅនោះលពេះកាងម៉ៃនេះណេះអូហៃក្រែងម៉ៃនោះលំពូតកៅនោះយើមិនណាពូតកោអំពីនេះណាលំសាងកិតលំតាហៃម៉ាកិតពីមួយយើយ៉ាកិតពីមួយយើហៃកែពីតតាកានពីអតែហុំយ៉ៃវ៉ាមយ៉ាគេអូគេញ៉ៃពូតពីនេះមិនណាញ៉ៃលំសាងកោណាតតាកានម៉ៃនេះណាពីអម៉ៃនេះតលំសាងកិតមកកោមីយើណាតែនណពីសលឡោអ៊ីសឡាមលហាឌីហ៊ីបកីយតូអះលីកិតនេះនេះតលពេះសាងកោណាតលពេះកានម៉ៃនេះកន្តុឡៃកាយបកលើពេម៉ៃកានីយ៉ាម៉ៃអ៊ំមូអៃម៉ាន់តិតោណាប៊ីសឡឡោះអាឡៃវ៉ាសឡាំហុលខាហុងខាឌីជាតិតោណាប៊ីសឡឡោះណៃសឡឡោះអាឡៃវ៉ាសឡាំខាហុងខាឌីជាណានតិតោណានណាប៊ីតេម៉ូទុំតបលុលមើតាម៉ៃខាឌីជាម៉ូប៉ាប្លោតិតោណានណាយ៉ាណាប៊ីសឡឡោះអាឡៃវ៉ាសឡាំស្នឹងបលអាប៊ីឡៃកាត់ណខាតោទីវយ៉ាណានយ៉ាមើម៉ាក់កាត់យោម៉ាក់កាត់ញ៉ាកាត់យោម៉ាក់ណាអមូអៃម៉ាន់នេះអមូអៃម៉ាន់នេះណាពីយោកាត់យោម៉ាក់ណាយោកាត់យោម៉ាក់តែនាន់កាត់ស្នឹងបលហាពីឡៃមើម៉ាក់កាត់នឹងគ្នាណតោហងកាត់ណាយោងាក់លិនវាកាត់យោចើតោលិនកងណាញោសំអោតែនាន់ចាប់ដើមកាត់ចាប់ដើមលខាកាត់ឡៃបងញ៉ា
ឡៃណប៉អ៊ុំម៉ូអៃម៉ានបូហេម៉ាតាមងៃរីណកាករិនណម៉ាហុំតាចឹងលិនអូនណាលិនលោះទៅទិសចឹងលិនញ៉ាតែនេះម៉ាអេងតាមងៃណោះកិនហុងាន់លិនងកែអូគឺនេះធម្មតាខណថាហងហៃខណឡៃណឡាប៉ានិនហ្វ្រីដមញ៉ាម៉ាអេងហុំតាលិនយកទៅនេះអ៊ុំម៉ូអៃម៉ានហុំតាទីតូននេះហុំតាលិនកែអូចឹងលិនអូនឡោះណៅម៉ៃនេះកិនដល់ខាតែតយូម៉ៃម៉ៃនេះគេយកសំទឿយនេះមកសមន្តឡោនេះតយូម៉ៃនោះតែពីមកកិតទីតូននោះកាលេថាពីនោះអូខេមកតលខាស់ហ្នឹងឯងណាកាត់ហូលខាស់ហំសាងចំងើបហ្នឹងអានអ៊ូបៃដអ៊ូបៃទុនលខាស់អ៊ូបៃទុនប៊ីនហ្សៃដអលខាសរ៉ជីកាត់ហូលខាស់ហំអ៊ូបៃហ្នឹងហូននឺហកាងងាន់អៃម៉ាន់អ៊ីននេះចឹងចេះងាកាត់ឡៃអ៊ុំមូអៃម៉ាន់មេត្រាប់អៃម៉ាន់ហ្នឹងគេយកកាត់ហូននឺងាន់អៃម៉ាន់ប្លោះតែមិនកែហូចឆ្លាស់ណៅហូចឆ្លាស់ហងអ៊ូបៃណប្លោះណានតាសាកៃណពីកន្លែងឡៃផំសបតសបតណះកាសឡៃយ៉ាងឡៃបខិនលខះហងតំៃអះលីសុរកាណាពេលខះហងអ៊ុំមួយអីម៉ាន់នេះណោះបងអងខិនទូឡៃកែបណ្ឌពីលហៃខិនខះហងតំៃសុរកាណាតំៃត្រឡំសុរកាណាពេលខះអ៊ុំមួយអីម៉ាន់ណោះអ៊ុំមួយអីម៉ាន់នេះតំៃលំសុរកាណាមិនណានញ៉ាំពីចៃលមកមួយអីម៉ាននឹងខិតងាក់គេងាក់ណៅម៉ាក់អីខិតងាក់គេងាក់ណៅម៉ាក់ធ្វើសុរកាយយីណានអូគេយ៉ាងណពីលកម៉ៃសុរកាយមិនណាត់ធ្វើសុរកាយគេរៀនទីធ្វើសុរកាយផ្លោះណពីកន្តុណណូកៃណពីផ្កាលែកងឡៃបខិនខះហងកម៉ៃតលំសុរកាណពេលខះមួយអីម៉ាននេះណៅគេរៀនទីញ៉ោកម៉ៃតលំសុរកាណកម៉ៃកងហេតុធ្វើសុរកាណពីណពីដៅគេកែពេលតមើសុរកាថិតនេះយើងនៅពីវេមើសុរកានេះយើងបងហើយអូហើយលើមើហូអូគេនៅពីវេតមើថិតនេះយើងមតិនិនប្លោះណាយកសបាត់ណាមិនមិនអូយកត្រៃអូណាតែហេពីលខាស់ណតោះមកិតណៃគេមកចលឹងសិតណៅមកគេមកលូសិតសុខណោតែនិនសបាត់ណាមកលកម៉ៃអលីសុរកាហៃឡៃហៃឡៃតឡៅនឺរងនៅពីណាងាន់សេសេតណានឺរងណពីតាន់យកនឺកាត់ចឹងញ៉ាសេតណាពូសេតជូឯងញ៉ាំចំយកមកកាន់លេតៃអូឯងជូឯងសេតលើវហេរ៉ាសូលឡាឡានខាន់ខាណានខាន់លខាបើខាន់ខាជាអត់ទីតោណឺសេតណាតោហងណពីព្រោះសេតលើវហេរ៉ាសូលឡាសេតណាយោណពីតែយោយ៉ាស់យ៉ាស់ណាសាហេងកើផងផ្លែមកាសទំពីណថាលសេតណានឺណពីប្រាក់ណាមិនតាហេថាលសេតណឺរងអមណាកាត់យោយ៉ាស់យ៉ាស់យេរ៉ាចុងអឡោះស៊ូម៉ានតឡាហុំតាហៃតលំសោះប៉ាត់ណពីខិនសៀមយពើកដេះខិនប៉ះឡាលូយអពុបកំតោងងាន់តលំកុរអានណោះសេតហងងាន់តលំកុរអានណាសោះប៉ាត់ទំពីណោះតសេតកានហងងាន់តលំកុរអានហ្វឡមម៉ាកដោសេដុនទីតោសេតលួយទីញោតោសេតណតលំកុរអានណោះសោះប៉ាត់ឡៃអសោះតោងងាន់តលំកុរអានលេងកាន់សេតនេះសេតនេះមិតប្រសាងណោះហងងាន់តលំកុរអានទីណពីលកម៉ៃសុរកាពីទំឡៃកែតែលើរសរឡាលាន់ខាន់ខាងកើតខាន់ខាងកើតប៉ុន្តែពីរបស់ខាស់ព្រៃណាអូខាស់ប្លៃប្រៃណាបានហូដេះពុយម៉ែតហងសេតណាហូដេះពុយម៉ែងាន់ឧសាម៉ាបូឧសាម៉ាប៊ីនសេតណាឧសាម៉ាប៊ីនសេតអូថោនពីឡៃថោនពីគង់ទៅពីកើតពីម៉ូណាតឡំទៅពីពីម៉ូណាកើតបញ្ជូនហផងឋានទៅពាក់នឹងស្រោណាកើតបញ្ជូនផងឋានទៅពាក់នឹងស្រោលោកកលកៃហំសបសបណលវហៃផោសបណអូសាម៉ាប៊ីនសេតនេះវិញនឹងស្រោតតទីប្លៃ
តប្លៃហាសាណានសិតកលិនបោថាអ៊ីនសាអល់ឡោះអតលិនបាយងានប្លៃអឺប្លុកជូនណាប្លោះជាតាឡាំទៅច្រឡំពាក់មកទីណាស់ណាសិតតាឡាំទៅច្រឡំពាក់មកទីណាស់ណាសិតណាពីពីមកតណពីពីមកប្លោះអូសាម៉ាតប៊ីណណាអូសាម៉ាកត្លាប់មកវើកមឺឋានទៅមកមកទីណាស់វើអូសាម៉ាស្នឹងលោណពីផ្ដៅកៅពូណពីកៃកៅលើហើយមិត្តគឺងគីក្ដេះតតទីប្លាយមកទីណាស់កັບជូនហើយណៅយហើយយកតណៅវើត្លាប់មកវើអស់ណពីកៃប្លោះណាយកពោវិកតថាយពោកតថាលើកពីមួយតែនឹងកតកៃអូសាម៉ាប្លោះលើអូសាម៉ាហើយមើលនឹងឋាននេះប៉ានឹងស្រោណាប៉ានឹងស្រោប្លោះទីតោកុំហឹបៀកណាណាហើយមិត្តគឺងគីក្ដេះតតទីប្លាយមកទីណាស់ពោប្រៃហៅរស់ទៅត្លាប់មកវើអូវាហើយណៅវិញប្លោះកាប់បានហើយត្លាប់មកវើប្លោះអូសាម៉ាពាក់ណាមកទីណាស់សណ្ណមិនដល់ពីពីមកហុំតាគេបខាំងចាំដល់ពីពីមកណកាយប្លោះអូសាម៉ានេះចោលណពីនេះកណ្ដាលក្រៃមិនចោលណពីនេះសេចោលកងណណាពុយសេនេះយកនឺណពីចឹងនេះគេតែលនឺកងមិនប្លោះអូសាម៉ាចោលណពីអូបើកណ្ដាលចោលណពីសោកនឺអ៊ុំមួយអីម៉ាន់កាយប្លោះអ៊ុំមួយអីម៉ាន់ណមេកាត់កាយប្លោះអ៊ុំមួយអីម៉ាន់តទៅមិនកាពីមកឡើយម៉ៃទៅទីអ៊ុំកងណាណពីពីមកតែពេលខិតត្លប់វើណពីកៃប្លោះយើលើប្រហែលត្លប់វើអូប្លោះណាផងសោះបាត់នឹងសោកដែរលែងសោកនោះវិញកំឡាស់កៅអីទៅនឹងអ៊ុំម៉ាត់ណាលែកប្រៃម៉ៃវើម៉ៃពេលអូសាម៉ាត្មើមើម៉ៃជំនុំកៅបង្កាយអន្តោគេអន្តោមីតនឹងស្រូវវើប្លោះអូសាម៉ាពីនឹងណាកាតលមោតបលោអ៊ុំតាមនៅលមោប្លោះណាំប្លោះជុះថនមិនមិនណាទូដូចណេះមិនពងងាក់ជិងជិងមេអន្តោប្រាំស្រូវពមោដូននណការហូរកលកៃគីឡូដែរគឺមិនស្ទោះនេះយ៉ាងធម្មនេះគង់មិនសិលម៉ូដលោសដោតតគ្នាសិនសោះប៉ាន់នឹងលេអ៊ីវញឹមអមៃគីយ៉ាណពីកពីម៉ូយតៃណណតៃយ៉ាមីស្កលបវអន្តហេជូនណៅអប៊ូបកាកេលេកៅហោស្នឹងខៀឡៃមើតោះពោះពនួយឡៃគីឡោះពោះពនួយណពីអណពីដៅវេណៅវើចិត្តកៅយ៉ាតាព្រេញណៅខាងយានហើយពើក្តេះយកទៅពើយានណៅតែនឹងកោហូកំកោហូនៅអ៊ីវញុំៃវើអូទៅហូចជំនុំហងហៃអូដល់ពីពើណៅយកទៅពើណៅពើពីណៅពើទីតោនណៅពុបកកកងជាងខលីហ្វាអូទៅជូនអូសាម៉ាណៅតើអូសាម៉ាណាំស្រោណាប់លន់កត់ត្លប់មកវើណៅតែនឹងតែហូមយ៉ាងអូសាម៉ាអូគេអូសាម៉ាលូក្រៃណកែតែមយ៉ាងម៉ៃម៉ៃអ៊ុំមូអៃម៉ាន់តែនឹងអ៊ុំមូអៃម៉ាន់នឹងកណៃកាត់ណហូននឺនឹងងានអូសាម៉ាអូសាម៉ានឺសែនបណ្ណញុលអូមូអៃម៉ាន់កាត់ហូននឺទួកាងញីហកាងងានអៃម៉ាន់ហកាងងានងានអូសាម៉ាតេតោកុងមស្កោតតីហូនណៃតាហសាប្លៃតតីប្លៃកាត់ណានឹងងានប្លៃហូនណៃតេតោកុងណាំស្កោណានឹងយ៉ាម៉ៃអូមូអៃម៉ាន់នឹងកណៃណតពាក់ណាំស្កោវៃណតពាក់ណាំស្កោវៃពតពាក់ណានឹងស្កោណៅនឺកាត់ទួកាងកៃអូមូអៃម៉ាន់ពតពាក់ណាអូសាម៉ាពាក់ណៅសតព្រឹនញ៉ាពាក់ណាំស្រោទីតោណឹងណាអៃម៉ាន់ណពីមោគឺយមសួងកតងកតយអៃម៉ាន់ថាអៃម៉ាន់ណពីមោតៃស៊ីតំពីណានយតទីផ្លៃហ៊ុនណៃពីមោតំពីណានមណញលហ៊ុនឺកាងយវ៉ាឡប៉ុនលហ៊ុប្លោហិពើក្ដេះក៏ណៃអមូស្លាអមូអៃម៉ាន់ណក្ដេះចំតាអទុតៃកសបាយតៃគឺយនឺកតមតៃសាហ៊ីតនឺកតៃសាហ៊ីតតៃសាហ៊ីតមណានិលនឺហូននឺមតៃសាហ៊ីតផ្សាងនឹមក្នៃថាសិតកើនឹងញ៉ែមកឹងពីមួផ្សាងកានីតពីថាមកទៅតាល់ក្នីនៅថោប្លោះណៅមណានិល
ម៉ៃអ៊ំបូអៃម៉ាន់ណាសៀមសៀមឌូពីងហតៃមរនម៉ៃកាយអ៊ំបូអៃម៉ាន់ណាំគ្នៃអ៊ំតាហសារីវ៉ាយ៉ាត់គុងណាប៊ីសលឡោះអាឡៃវ៉ាសឡាំកាត់ឡូឡូអ៊ីវណាប៉ាអ៊ំបូអៃម៉ាន់គ្នៃឡាយ៉ាអ៊ំម៉ាអត់តែនគុំតតទី Facebook តានឹងកោតប្រៃស្លាមនឹងកោតសួរលើនឹងកោខបរអបខបរលកំអត់តែនពីវ៉ាឡៃគុំសឡាមរ៉ហ្មតឡៃបរកាតូមណាញតាំងតាំងអពីឡៃកោតប្រៃស្លាមលតួស្លាមអូថ្ងៃតៃនឹងកចោតនេះកចោតឡៃបើលអង្គតួននឹងកថាហុគុំតពីងាក់ពីហុគុំអូងាក់ពីអងពីឡៃនឹងងាក់ពីអងពីឡៃកាន់គុំបែស្លាមនោះសំណាស់អើតាន់កាន់គុំទួស្លាមនោះវាចាប់អើយោតាសាកៃនោះប៉ាំងអងមូហ្វទីម៉ាញ់ណាជាហងមូហ្វទីម៉េងណាហងអងតាប៉ាំងដូគុំគិតយាយអង់គ្លេសនេះប៉ាំងនឹងគិតចាំកៃលោរបស់មូហ្វទីកែចាក់លោកកែណាកលលហុកុំគុំទៅទួស្លាមនោះនឹងទួស្លាមហាក់បាំងប្លោះនឹងកប៉ៅទៅពីនឹងយ៉ាងនឹងអោគិនប៉ា Facebook អតោប៉ា email ពួកយកកប៉ៅ email ពួកគិនតឡាក៏បានច្រឡប់ច្រឡប់ស្លាមសោះណាគេអោចាងាក់ព្រោះគេអូកៃនឹងតឡាតអាឡៃគុំសឡាមអាឡៃគុំសឡាមគិនតឡាទួស្លាមសោះណាពីម៉ោងថាទៅញ៉ាណាតែនឹងបងកាក់ហូគិនច្រឡប់ស្លាមអូនមិនណឡៃក៏បោះតលុគ្នាក៏ឡៃវ៉ាស្លាមប្លោនេះណាទាំងកឡៃប៉ៅណៃនេះយិននទៀតទៀតតល Facebook យិនកាអលហាំឌុលីលឡាគុំតទុយតានតគ្នានឹងតែហូបប៉ះឡានទៅពីកោតាណាសាជនេះកែទៀនទៀនគងតតប៉ាំងទៅ Facebook លំ YouTube តាកង្កៃមកលំលូលយកនឹងកកកៃទីផ្លៃមកតមកព្រះអានកាណាដាតានឹងកកកៃមកផ្លៃប្រាំងម៉ែតានឹងកកកៃមកផ្លៃផ្លៃកែអត់ទុំកៅកែណាហើយតួនអកោនតូនយេតិកោលនហតាប៉ាំងកោអូបើម៉ៃកាកាត់កៃម៉ៃកាលយេតិអត់ថាប៉ាំងចាំអូតូនយេកោតានកាត់កៃម៉ៃបើកាកៃទីនេះកំខានមកខានលនណាលើព្រៃណខានតូនបើហៅហៅលើកងផងលនថាប៉ាំងចាំអូណាផងលនកាត់ចាំអូផងលនជួាហួយកាត់ខានកាត់យានអូយកាត់ស្នឹងលើចាំបើថាប៉ាំងចាំអូខានឡៃនេះណាតខានតូនច្បាយណាលើជិះអ៊ីវមណាជួាណាំក្នៃណាណាផងកងម៉ៃមកផ្លៃឥណ្ឌូនេស៊ីម៉ៃណាណាផងកាត់មកងាក់បឹងទៅផ្លៃកោងផ្លកកាត់ណតោកោងផ្លកោទៅមើអ៊ីស្លាមតតោមើអ៊ីស្លាមប្លោះណាមេមើផងលិនកងស្មើអ៊ីស្លាមមកក្នៃកាន់ចាំឡៃតែណិនពូងាងកងកំយ៉ាងងាងកងម៉ៃផ្លៃម្លេះយូថាមិនយ៉ាងម្លេះយូប្លោះណាមិនយ៉ាងម្លេះយូផ្លៃកោលេះហោតែនឹងយកព្រឹងញ៉ៃកោអន្តោវេទីវនឹងថាប៉ាំងតែនឹងញ៉ៃហងទីវណាម៉ៃណាម៉ៃនឹងចោលនឹងថាទៅញ៉ៃកោនឹងញ៉ៃតែនឹងយកលខានកិតយានិនអូក៏ស្នឹងផងលនេះចាំបើយើពឹថាប៉ាំងចាំអូពាក្យនឹងកិនផងលនចាំអូផងលនេះកោនឹងកោវត្តមើអ៊ីស្លាមលនឹងយោជួជួនឹងយោលជួកោនឹងមិនជួតកោតែកាត់កៃមិនណឹកទូនឹងកែខានប្រវត្តិកែវិញច្បាស់ហើយលនញ៉ាហៅកាក់កែញ៉ៃកោដូកែជិលតុញ៉ៃអូនណាបើកោទៅឯនេះញ៉ៃចំលើញ៉ៃអូលវីយ៉ាណាញោមហ៎ញ៉ៃជើងអីសាអល់ឡោះញ៉ៃបាក់ប
โอเคนั้นตลอดมาตรายว่าอินชาอัลลอฮ์ไม่อุมไอมันอุนปูนไกนะปะเตียนเตียนคงตะตุยต่อที่ลำเกลเกลติคงตะนี้จะตกภาพหลังตอนอัลฮัมดุลิลละห์ไม่อุมไอมันนำกันในกัดดำยายกัมอาศัลกระดูกันกับอ๋อที่ยอมไม่มึงหาประสานกันกับอ๋อพอเปลี่ยนกัดยายกัมไม่นับปีรู้ตลาดกัดจำแต่อิลานะนับปีลาเกิดลาเมื่อไรกัดยายกัมมันจะไปอ๋อยาวตัวใหญ่น้ำกันไหนนั้นตัวใหญ่น้ำใหญ่กับสุดจะไปไปเอาเตรียมหนึ่งไม้เลยกะซีรออัตเอากะซีรอซานะเนื้อซาฮาซาเลกะซีรอนะฮังก็ซานะก็ไปจุงตลาดนะกะซีรอนะมันน่าดูพอฮัปปี้แล้วตัวใหญ่หุ่นจะไปเอาเลยกะซีรอนะมันน่าอยู่เลยโจงะไปโจนะแต่นั้นเป็นหลังอัลลอฮฺอักบาร์อัลกิสุบฮานัลลอฮฺอักเคโฮกัสีรอนึงสุบฮานัลลอฮฺอัลลอฮฺอักบาร์กับีรอวัลฮัมดุลิลลาฮิกัสีรอนะวัลฮัมดุลิลลาฮิกัสีรอนะกัสีรอนะมันนับตัวมันตัวมันยอมนะปะอัลลอฮฺนั้นลูลูมันยอมปอลูแบบเพียงแต่พี่ยังเล็กกัสีรอนยอมนะปะปอไปปอนี่โจ้เน่าโจ้เน่าไปนี่โจ้ปอนี่โจ้ปอเน่าងលដាប់ដានពញចោះណាណាពតិលកោតអាលកេវមសាអ៊ីគីណាសានសិនពងពតិរហូចេសិនពងវមសាអ៊ីគីណាវហើយពកោអំអំពនហើយវ៉ៃព្រៃមសាអ៊ីគីណាមណតូនតូនកោព្រមសាអ៊ីគីណាមណគក់គីតកោវហើយពកោអំអំពនហើយវ៉ៃព្រៃគក់គីកោមណព្រៃគក់យលូណតិថតគក់ជួយអស់វិធញុំហើយអរវិកញ្ញោណមិនដែលទៅគាត់ជលោណទៅថាត់គាត់ជួយជីនណអោណាតែនេះមិនដែលលេចអល់ឡោះសម៉ានតឡាថាវមកសិតតត្រៃណលំយ៉ៃនេះមិនដែលលេចម៉ាក់ម៉ាក់ណាញណាតែពេលផោថាវមកសិតតត្រៃណតែខឹងយ៉ៃគង្គេតែនេះដល់ពីគង្កាត់គង្កាត់មយ៉ៃឡាណទៅងោម៉ៃកាត់កាត់ជូឡាណទៅងោមេគងកាត់ណណាកាត់យ៉ៃជូថាលេកាត់ណខឹងយ៉ៃនេះតែពីតឡាស់កាត់នេះចឹងអោខឹងយ៉ៃគង្គៃវ៉ាតែនៅចឹងអាពីលៃមិនសិលចាំត្រីអតោបង្សាក្រៃពកតបាយអតោកតគីពញឆងអាសិតអស្រៈណទេមើលទួយកោអូកយោអាពីលៃមើលទួយកោណទេទេយល់តែនេះគិតបើនៅកោណទេចាប់ទួយនេះអូបើនេះញុបាយពអំពីនឹងបងចាអូមិនណានេះលើតែចាប់ទួយកោខាងដេចឹងអូໄញុំពីធម្មតាថាបង្ហយាមបង្ហយាមកានេះនឹងលុវនេះដល់កទេសនឹងលុប្រទេសណោបាទពីឡែមលុខាងដៃណាតែលោកកែណាលឹមពីនេះណាមលុសឹកណាយកមលុទៅនេះសិតហើតែកែណាបាទពេលតែកែអត់តែមើលទួយកောက်ខាងដៃណាចាំតែចេះកောက်ហ្នឹងអូនចេះកောက်ញ៉ឹងណាកាប៉ាំងកានីណោះតលាស់ណាក្រៃណោះប៉ាំងកទេតលាស់ណាក្រៃណោះបើតែថាទៅទួយកောက်ទួយកាន់ណាមិនណាយងាក់ព្រៃណាអន់តែកောက်ណាម៉ៃបើអន់តែកောက်ណាម៉ៃតាំងតាំងបាបោកមកកောက်ណាបើបាបោកមកកောက်នោះសាវកောက်ឲ្យអន់តែកောက်ឲ្យពុំសាវកောက်មើលលំហទេសនៅពីលើមើលមើលសុលកាទូអូឡាយតខូលលចិនណាកោទីអូនអូទៅមើលសុលកាទូអូកានកុំកាត់ក្លោះថ្លៃរហ៊ីមពុតថ្ងៃនេះពុភ្នួយទៅនេះមិនយ៉ាងណាមិនយ៉ាងម៉ៃញោងាក់ទៅទេក្លោះថ្លៃរហ៊ីមប៉ិននញុទុសាវអ៊ីននេះចឹងថ្ងៃមិនសិលាពីនឡៃបើថ្ងៃបោះទៀនទេញុបានេះនេះលោតលាស់កិតអ៊ីននេះណាមិនសិលញាសាបុកនួយណកាមិនសិលអាឈហដូអានមូហាំម៉ាដរ៉ាស៊ូលុលឡោះស៊ីនស៊ូណាញោសស៊ីនណារ៉ាស៊ូលុនណាមណាញុចបស៊ូលុនណារ៉ាសូលណាមណារ៉ាសូល
ពតលសូណាសូលុនណាបិនម៉ាណាយុក្រៃយស្លៃម៉ាណាយណាម្សិលមិញអល់ឡោះអក្បរអក្បរម៉ាណប៉ោតលពេះពងតហាពីឡាទេម៉ាត់អក្បរម៉ាណប៉ោណាសផតផតថៅខានកាងខានកលោលោប៉ោខានកឹងលោលោអក្បរណាម៉ាណប៉ោហូកឹងកៅលោអន្តខានកាងបោះចំកោអល់ឡោះកងហុំតាគឹងកៅលោអន្តហិខានកាងតានអល់ឡោះអក្បរអល់ឡោះកងផតផតព្រងណាតែណាពេលឡាយទៅឯគនេះណាបងញ៉ាំកាយកោសិនណាទៅឯកែវណាលោពីនេះណាយកសាប់ពីនេះណាអកួតទាំងអស់យូនតែកែណាសក់ណាតែពេលទៅមើលទួយកោជួយគេហាពេលឡាយបោះកែណាបងញ៉ាំចឹងអោថាល្អកាត់នឹងទីឡាស់ចឹងអោយូលួយណាបាទខាន់គនេះណាចឹងអោយទីឡាស់ចឹងអោលួយណាបាទប៉ោប៉ោថៅមែនប៉ោថៅឡើយកាត់ទៅខាន់ញ៉ៃឡើយនិនយើតែពេលទីឡាស់គេណៅចឹងអោយចឹងយីនិនទៅនិនលួយណាយើងសិលតាទៀនទៀនតាអូននេះក៏បាយអង្គលំណៅបបាយលេះយ៉ាងគេចឹងលើបាយតឡោមបបបអង្គសិលលើបាយនេះមិនតាបោះចាប់លោបងឯនេះបោះចាប់លោដែរលើតឡោនទូមែនតលកៃនេះមិនទូអោគេយកហាពីលចំងើចំងើពួកញ៉ាំឆុងលោដែរតែចាប់ឡើយរួយប្រឡើពេលណៅកាន់ណាណៅវាតលេញយកមកស្មូនយកនៅលកែសិនមកយកមិនតែចាប់បឹងសាបឹងសាបើពីលណៅបោះញ៉ាំលោដែរនេះចាប់ពេលញោមពេញលោណាមិនថៅឡើយអលមូនហាពីឡាតែប៉ែកក្លងអសិនថៅតែកាលលោណៅកាលលោណៅកាលលោណៅបើនឹងទៅហៅអលមូយនេះនេះនេះអូខេនេះទៅត្រឡប់មកត្រូវក៏យកទៅមើលមិនិតក៏អ៊ីនសាអល់ឡោះម៉ៃអ៊ុមមូអៃម៉ាន់ហាពីឡាយកាត់ម៉ៃណាកាត់ម៉ៃតមហូននៅពីណាក៏ពេលស្លាប់ទៅងើបទៅពីកាត់ពេលបើក៏យកកាត់មិនយ៉ាយច្បាស់នៃនឹងទៅមិនយ៉ាយគឺមិនយ៉ាយច្បាស់អូណាក៏ពេលស្លាប់ក៏ពីនៅពីបើកលសឡាមុលឡាអាឡៃគុំសឡាមុលឡាអាឡៃគុំសឡាមុនណាមណាសឡាមាត់ឡាណាមណាទីមតាអូអាឡៃគុំទីងោហៅសឡាមុលឡាអាឡៃគុំហុំតាសឡាមាត់ទីងោហៅអូឡានីលិនអូលោកពាក់ដល់តែគិនឡៃឡៃនិនអូកលសឡាមុលឡោហូអាឡៃគុំសឡាមាត់អល់ឡោះណាពេលហៅណាទីងោហៅសឡាមុលឡោះណាតែពេលជាបាឡោហូណាកលៃចឹងអូតែនេះចឹងឡាឡាណាមណាឡាទីមតាអូតែនេះកលៃឡាសឡាមុលឡាអឡៃគុំហូសឡាមទីងោហើអូលោកណាពីកលៃពេលឡៃវើម៉ាអាពីឡៃពេលស្លាមទីងោលិនទីពេលឡៃនឹងជួយណាទីពេលឡៃនឹងជួយអ៊ីសឡាមសឡាមសោះក៏ហូគេលេសឡាមអឡៃគុំក៏ហូគេសឡាមសោះនឹងហូគេទីលេសឡាមុលឡានឹងជួយណាគឺយកកដងហើនេះចឹងអូតាមនេះនឹងដងហើណាដងលោកអងមិនសិលតូនតូនត្រៃនឹងហ្នឹងហើយលើទឹកកាត់បាយមិនសិលតូនតូនដឹងហ្នឹងខំចតបព្រឹងព្រឿនកាត់ញោមសិលកាត់មើណាអតោគនីនឹងហ្នឹងចាប់អតោមោកាត់លោអសិតហ្នឹងកាត់បាយហើណាដងជឹងអស់កាត់ថៅលើកាត់ព្រាក់យើតពីកប៉ាំងម៉ែណោះមិនអស់ហើណាមិនសិលអល់ឡោះហ៊ូអក្បរគេណាគេណាអល់ឡោះបាទអល់ឡោះបាទចាប់ហូនលហ៊ីវកាត់គុំអីកាត់ថៅកាត់ឡាយតែពីតែប៉ាំងនឹងណាញុះមាត់អោញុះមាត់អោពុំនេះប៉ាំងនឹងមាត់អោលែអូនបើចង់តែពីកាត់បាក់យ៉ាយគុំអីកាត់នឹងកាត់បាក់យ៉ាយពុទ្ធេឡាយពើមិនតែមកយានឹងលែអោកាត់ឡាយតែពីនឹងណាញុះថ្ងៃណាហុំមាត់អោមែនបើកាត់នឹងនេះថៅគេ
ចឹងទីឯណាហូមាត់ហូមិនយីណែមិនណាទេលោលាបេកោណៃអ៊ីនសាអល់ឡោះបតោបោថាគីកុងកិតតាពីតាហានីជីនេះបោហូមអះវេអូណាហាពីនឡៃយបតៃហូហូមគូអសោះបតេមតិរាងម៉ាបតេតតងាក់ទុយយបាឆុងអសោះណាណាហូដែលតាគេឡៃបោតេកប៉ាំងទេអសោះណាបណ្ណណាបោមអះវេអូយកគេជិងណានគីយោនបីសាឡឡោះអាឡៃវ៉ាសឡាំកបរសបតាឡៃតាឡាប៊ុលអ៊ីលមីហ្វារីតតុនអាឡាគុលមុស្លីមមកូអ៊ីលមូណហ្វារឌូទីងោកលកលកាន់កាកប៉ាន់អ៊ុកម៉ាអ៊ីស្លាមហ្វារឌូណមណាំគូបេក្លាស់គ្រូបណាមកូបេថោបៃអាល់ហាំវិញយ៉ាវមកូថោបៃទុអាស្លាមស្មៀងមកូថោតាងគូកលះក្លាស់គ្រូបទៅណាបណ្ណវចិបទៅតឡាំគូកាន់មកពីកាងអូបាទពេលតែមកគូប្លោះនេះយកប្រទេសតតឡាស់តែញ៉បអូននឹងអត់បានប៉មអោប្រៃតែពីតែហត់ដែលតឡាំគូអសោះមិនប៉មអោណាគេយកមកគូគូនឹងមកចិត្តមកចិត្តណាតែនឹះទីអន្តរាកាងកុំហត់ដែលមកគូអសោះប្រមាត់ទីកាងប្លោះប្រមគូអោបើនឹងខ្លះអោយកទៅតឡាំគូគូតក្លោកៃដែលតក្លោតិតដែលងាយពើពេលហាក់ខ្លះហាពេលស្មៀងទៅណាមិនសិលវើងទួនអតោអងនេះលនស្មៀមមកសិតមើលកលលបាយហ្វាទីហាអ៊ីប៉ាំងប៉ាំងលនសិលបាយយ៉ាអោបើពេលលប៉ាំងនៅព្រលើគេអូកអាល់ហាំទុលឡាសំប្រណៃមិនដាទេខ្លះគ្រូបយ៉ាហ្វាទីហាទេណាគេទៅពេលប៉ាំងលុយយើងពតិហូដែលអូសោះបើនឹងការខ្លះគ្រូបអោគេយកហ្វារទូនៅពីលហ្វារទូហូកានអូលនឡាយដល់គ្នានៅពីលហ្វារទូណាយឹមណាហ្វារទូតតតែគ្រូអូខេទេណត្លាប់មើលម៉ៃម៉ៃអ៊ុំអ៊ុំមូអៃម៉ាន់នឹងយ៉ាងលុញដាក់តាអ៊ីបងខេនម៉ៃអ៊ុំអ៊ៃម៉ាន់មកណៃនឹងយ៉ាកាត់ពីអ៊ុមូរហតៃមកណាប៊ីសលឡោះអាឡៃវ៉ាសឡាំអឺយ៉ាមកឆ្លាមកកាត់ពីអ៊ុមូរនឹងយ៉ាណាប៊ីកាត់ពីអ៊ុមូរទីតូកងណាប៊ីកាត់ពីអ៊ុមូរនឹងនោះអាប៊ូបកាតាអ៊ុមាត់ណាប៉ាកោយ៉ាកាលហើយអាប៊ូបកាហើយអ៊ុមាត់ត្រៃតូកានសិកាម៉ៃអ៊ុមអ៊ៃម៉ាន់ថាគេយ៉ាណាប៊ីណាកានសិកាម៉ៃអ៊ុមអ៊ៃម៉ាន់កាំកាំយ៉ាអូហ្គៃណៃកពេលឡៃកណដេសាំងសាំងម៉ៃអ៊ុំមូអៃម៉ាន់យ៉ាកណដេនឹងប្រម៉ៃអ៊ុំមូអៃម៉ាន់ងាក់គេបេហក់ណៅណពីដេសនឹងមីវេណពីដេសនឹងប្លោះងាក់គេហក់ណពីគោម៉ៃណពីហក់នឹងណៅញុំអៀនញុំគេនឹងណៅក៏កណម៉ៃសាំងគោម៉ៃគេអត់ម៉ាក់កាត់ណាកតហងហងម៉ៃនឹងតាំងស៊ីតមីយ៉ាម៉ាក់កាត់មានតែនឹងពេលគុំណពីពីអ៊ុំមូណៅណាពូបកាអ៊ុំម៉ាលត្រៃណាពីយ៉ាណពីកណសាកាំកាំតែនឹងត្រៃណាយ៉ាណសាពកណសាតាឡប៊ូបកាអ៊ុមាត់អសការប្លោះណាម៉ៃកាត់បោះតួកានកាត់ហាមងៃបោះតួកាប៊ូបកាអ៊ុមាត់កាត់ហាមប្លោះហាមប្លោះណានអប៊ូបកាអ៊ុមាត់សួរណាប៉ម៉ៃអ៊ុមូអៃអៃម៉ាន់ណាវើហើយម៉ៃយកគេជិះម៉ៃបោះលិនផងលិនបោះហាយនឹងប៉ម៉ៃអីថោអូលិនពីណាពីលកាត់ពីម៉ូកាន់កាត់ពីម៉ូកញ្ញាម្លៃកាត់ណាត្មើសុរកាបយកគេជិះម៉ៃហាប្លោះម៉ៃណកលៃពេងលើវើហើយប៊ូបកាអ៊ុមាត់កោយល់ច្បាស់មែនកុំកិតណៅនឹងកណីណានោះកិនណៅកាយអោនៅតាមសុរកាតាពីកបោតួកានផងប្លោះណាស្នឹងលែអាពៀនឡៃណាពីណៅណកាយណាពីហេតុឲ្យនេះតាហូវហីមកតែអោហូហៃតោបតើតែកែអោពីណាពីតោនឹងតាគឹងគេម៉ាញ់ហូវហីម៉ៃបតកៃនេះណាអត់មកណាពីនឹងតាហូគេអោមាយដូននៅប្លោះណាយ៉ាពូបកានអ៊ុមតោឡៃហាំកោតក្លៅកានតោឡៃហាំគេយន់ស្នឹងបោះណាពីសឡឡងនៅសឡាំណែទៀតចាំតែលេនេះផៅផៅពីម៉ូណៅ
ប្រភ័ណ្ឌតោអង្កោពពីមោណៅញោសះសោះនៅពីណកតោកតោសំគីងាគៀងអងតបតរៃងាសៀមអន្តគនេះពុនពីណមិនតាណពីតោណាពីលេណពីញ៉ៃបើនេះញ៉ៃណញ៉ាពលហ៊ីវណពីយ៉ាងពើវណៃតែនឹងទัวកានតោឡៃហៀហងអមូអៃម៉ាន់ហតតែមឹងនឹងម៉ៃអមូអៃម៉ាន់កតណពីកតពីអមូសំនួនលពេះកាងអ៊ីសំនួនលពេះកាងណាំផ្លានលមើផ្លានអតៃមុនពីសលឡោះអលវសឡាំពីអ៊ុមូតសំនួនមើផ្លានម៉ៃអ៊ុមូអៃម៉ាន់ហ្នឹងក៏ពីអ៊ុមូតទុយនពីសលឡោះអលវសឡាំតានម៉ៃអ៊ុមូអៃម៉ាន់នេះនឹងយះមងអះលីសុរកាគង់នពីខានលេកាខ្លៃបុខិនតោស្ខែកម៉ៃបុកម៉ៃនឹងអះលីសុរកានឹងយកខែម៉ៃអ៊ុមូអៃម៉ាន់ណៅកាន់នេះកម៉ៃមងអះលីសុរកាពីនឹងហលនរាំឡៃអឺតែទំពីកោអ៊ីនសាអល់ឡោះអងអងតានម៉ៃម៉ៃទើយងាក់ទុយម៉ៃអ៊ុមូអៃម៉ាន់ហៅអូកលងាក់ទុយហោអូនអូនងាក់ទុយហោមណាញុលៃទេគណាំផងអះលីអលមូគណាំនិសេណាំនិសេត្រៃបោះនិសេផ្លៃត្រៃពូផ្លៃត្រៃមិនសិលផ្លៃម៉ៃម៉ៃគុំអេងផ្លៃអូគុំអេងទៅទីផ្លៃគូផ្លៃយួនទេបោះកកខិនបាយបកអូចេនអូទេកងញោវិញបាយប៉ានឹងកងអលមូណាផ្លោចបាក់ហងសបបកកខិនបាយនឹងកាត់ហូចេនទេបាយនឹងកណៃអខៀណាញុចង្កងអលឹមម៉ៃមិនណាអលឹមនឹងសងសបបទេវេចេនវិញកញោប៉ះឡាញុរហូតហេងកើកៃគីយ៉ាម៉ាត់យ៉ាលញុនិសេប៉ាណប៉ះឡាហូតងៃគីយ៉ាម៉ាត់តែនឹងយ៉ាលៃបកតួនសិលញុតួនផ្លៃត្រៃហូតួនអូបោះពាក់ប្លានអូប្រទេសខិនពាក់ប្លានតួនវិញប៉ាលំផ្លៃណាក៏ពាក់ប្លានប៉ាប្លានសិលតោមើលផ្លោតោតោតោបបតោតោតោផ្លៃត្រៃអាលហាំឌុលឡាញ៉កិនបើហើយតោកោតោក្លោរាំងអូរាំងតួនអាលហាំឌុលឡាហើយតែកងញូយ៉ាវម៉ៃអ៊ុមមូអៃម៉ាន់កងណពីទេនញ៉ាញ៉ាយ៉ាវកងណពីទេសលឡោអ៊ីស្លាមប៉ាខៀណាប្លោណកងណពីត្រៃណប៉ះឡាតោមតុំតោតិងងណពីងាក់ហូម៉ៃអ៊ុមមូអៃម៉ាន់ហើយគេយកណពីពងម៉ៃហងហៃអងម៉ៃអ៊ុមមូអៃម៉ាន់កងកើតតែនឹងប៉ះឡាយបើយបើនគង់ណពីកងាក់នោះក៏ហូនណប៉ាអងម៉ៃអ៊ុមមូអៃម៉ាន់ហើយតែនឹងអ៊ីនសាអល់ឡោះទេតោះប្លះឡៃអនតោហ៊ីអល់ឡោះស៊ុបហានូតាឡាពេពោប៉ះឡាត្រៃឈះណប៉ះឡាម៉ៃអ៊ុមមូអៃម៉ាន់តានហូលនកៅពពីញូហងវបិល័យតូហ្វីកវលហ៊ីតរីយ៉ាសឡាមអាឡៃគុំវរ៉ហ្មាតុលឡាហ៊ីវបរកាតហោយ៉ោតេរ៉ាគេស្មែនអូបើគេឆារ៉ាគេបើបើនៃតាមស្មែនតែកៅកៅអូយ៉ោលនបងលូរ៉ាយ៉ោមិនដកសោអូកៅលំស្មៀងគេណាកៅលំស្មៀងណាអឈប់កាស់បានចាប់បាក់សាននេះណាសាននេះមិននិយាយគឺកៅតើមិននិយាយគឺបាក់សាននេះបាក់បាក់កៅគឺខ្លោលឡាបាក់ពីបាក់ណាយកបាស្មៀងបាក់អូបាក់ដៃបាក់ហើយអូបាក់ដឹងក៏យកអាតាយាអាគៀតណាអូគិតតាយាអូអូអូខេកាត់ហុកក្លោជនេះយ៉ាងកសាញកបាយូមណាហុកកំកបាណំកណៃណំសញ្ញលៃមិសលវ៉ៃលត់ទ្រៃអស្មៀងស្មៀងណំតាំនេះហ្កានតកកណៅនេះនេះកាត់ក្លោះអស្មៀងកណៅយ៉ាពលពីនឹងភងឯណាណាភងយ៉ាព្រមតាំនេះហ្កានតកកោណកាត់ខិនបាម៉ៃ
នឹងក៏ទៅបាក់ងាយពើអន្តជួយពេលថ្ងៃនឹងកណីនឹងកាខែលបោស្មៀងនឹងក៏ស្មៀងទៅបាក់ទីតាយទៅតោយពើមិនកាត់ខិនខិនយ៉ៃនឹងបែអត់ទេនឹងបាក់នឹងកណីនឹងនឹងមិនយ៉ៃមកងហាត់ទេណាពីសលឡោះនៅស្លាំអន្តមកៃក្បាអីពើនឹងមិនណាញហូតច្បាស់អងតែតពីគិនណាអឡោះស្មានតឡាខានតែណាពីខានថ្ងៃនឹងស្លាំស្មៀងណាពេលថ្ងៃតោប្តឹងថ្ងៃទីកៃមកៃលោជួយតែពេលមឹងជាបបហមមកៃណាឧលាម៉ាហ្វ្រីកោះណាយ៉ាអងអ៊ីម៉ាំសាហ្វីអ៊ីទីតឡាមសាប់សាហ្វីអ៊ីណាឡៃហាពីនឡៃគងលតកដឹងនំកណីមណាញលឹមកៃណាមកៃសសិតហោតែពេលទីមកៃលោជួយនំកណីបហមមឹងជាបមកៃលោជួយណាហាពីនឡៃពុះភ្នួយអារ៉ាប់ណាហាពីនឡៃលោចាប់ដើមមកក្លៅណាគេយូចមក់ណាចាប់ដើមមកក្លៅគូណាចាប់ប្រាក់ floral កតា english ណាចាប់ដើមមកត្រមែនតែពេល floral តា arab ណាចាប់ដើមមកក្លៅគូណៅតែនឹងហាសាត្រក្លៅតែនឹងមិនសិលអពមសិត arab យលេ masjidun ត្រពមសិត masjidani ក្លៅបោះមកក្លៅបោះគូណៅញយលេ masajid តែនឹង mashab shafi កកលលប៉ហាំមិនបនិនម៉ៃមិនឡូលបេះមកក្លៅណៅយេណាពេលឡើងកៃចាប់ដើមស្ទួនទួនទៅមកក្លៅមិនណាក់តស្មៀងគេយំកៃលួយយេណានេះពេលឡើងកាត់គូតាមែនណាកាត់តាម៉ៃតួយ៉ាងយកកាត់ទឹះសិនកណៅទីពុបតាណាជួយគេយកពេលឡើងពេលមកក្លៅមិនណាញុំកៃលួយតស្មៀងហ្នឹងកាត់គូម៉ៃបងសិតបោះមនុស្សគង់ថោណាកាត់គូម៉ៃលោកគូម៉ៃបងសិតកាត់ត្មើហ៎តែនៅមណ្ណយកដុំកៃលោគេកាត់គោម៉ែបាំងកតអសិតណៅកាត់គោបាំងកាយអាតៅកាត់គោមេតัวបាំងមណ្ណកាត់ហូតัวបាំងមណ្ណតែនឹងកតអសិតកាត់កញ្ញាមបាំងកៃកណប់ក្លៅកតអីតពីមសិលមងពីនិនមេតាល់នេះតัวយ៉ាងតាយយ៉ាបាំងយ៉ាងតัวយ៉ាងតាតែនឹងកាត់មើនឹងតពីយលបបាមសិលបាមងទេម៉ៃណាជុំកៃលោយពីនឹងតោស្មៀងគេយកតែមកៃលោងាក់វាតោស្មៀងបានណឡតឡាឡាំផលមកពីកោះមាយណានមាយកៅយកៅលងៃអពីលតិកៅនេះមិនណលពេមក្លាប់តស្មៀងយានេះណេចឹងផងអ៊ុលម៉ាហ្វីកោណាពីលៃកខាន់ត្រែលពីលៃពេតេកៅណាតិកៅពកងិនហូយាពតេតើណាតិកែហូយាតិខ្វាក់ខ្វាក់នេះជួយតើណេកែនេះតាល់ពីលៃណាពេតេកៅកែនេះណៃលោះណាញពលណាយាអពីលៃកៅងៃនេះមិនណាំកៃលូតស្មៀងមកៃលោតតោស្មៀងបរិងកាលគឺគេសាកណាគឺគេសាកអូអូខេមែនអឺតាហយ៉ាត់ណញហូតតតាហយ៉ាត់តាហយ៉ាត់ជុំកណាគឺយេលសុណាត់ត្លាំស្មៀងហូកិនរុកុនអងតាហយ៉ាត់ទីតោណាំគ្នៃរុកុនទីត្លាំស្មៀងព្រោះហេតុលតាហយ៉ាត់ជុំកណាពេលអ៊ីម៉ាំកាត់គោម៉ែងកយ៉ាណាមិនណាញកដូណៅតែអូកដូណៅអូយ៉ាងគេចឹងក៏បែកណាវអើគេយកហាពេលឯកត្លប់ណាវណាមិនណាកថែមរកនស្មៀងយ៉ាថែមមិនណាយលកត់គូមិនតតឹងលុយយ៉ាបកត់ណកនតឡាវកថែមរកនស្មៀងយីនឹងហូសាសអូតែពេលឯកណាវតោស្មៀងពីយកកថែមរកនស្មៀងយីនឹងតះយ៉ាអវលពេលឯកត់គូណាយ៉ាកតតឹងមងយ៉ាកត់ក្លាតះយ៉ាអវលយ៉ាគយតះយ៉ាអវលញនសុណន្តានកងាក់ពេញកណប់សុណន្តនៅវើនយះទ្រសជូតតះសះវៃសជូតកងសះវៃនឹងគ្រិស្តជូតបើមកណៃក្លាស់មកជាបតះយ៉ាអវលតែពេលតះយ៉ាអខិននឹងរុកនបហាពីនឡៃរុកនហាពីនឡៃតេតតឹងណៅពតថ្ងៃតើច្បៃលេបនឹងទេលពេះយ៉ាតេតឡាវើ
យ៉ាងគេយើងទៅឡាវហាពីឡៃទ្រេតហៅបើទ្រេតថែមច្បៃមិនណាញតោស្មៀងណាតែនោះមិនណាញហាពីឡៃទ្រេតថៅច្បៃអូនណាទ្រេតថែមអូខេអូគេយកទ្រេតហូច្បៃអូនណាតែពីយ៉ាឡែបើទ្រេតច្បៃតើគេយកទ្រេតថែមសារកអានតែនោះទេយកដុល្លារហាពីឡៃទ្រេតទាំងនោះថៅច្បៃលោកកោនេះពេកដុល្លារគេយកហូតថែមលោកអត់អូមិនណាញលើកគង់ទេតឡាវមកណៃអនតជួយពេលថែមរុកុនតត្រៃបើណាពេលទេតឡាអូទៅយកថែមរុកុនឡៃទៅថែមរុកុនតតឹងថែមរុកុនរុកោថែមរុកុនអតិតលថែមរុកុនសជូតថែមរុកុនតឡាអន្តរតសជូតថែមយករុកុនដែរទេទីនេះយងអពេលអស់មៀងបាទឃើញណាទីនេះទូនេះយកវល់ឡោតឡាឡាំទីនេះទេតលមកជាមួយទេជាមួយនៅអ៊ីនសាអល់ឡោះទៅជាមួយនោះទេ